អ៊ំស្រីពីរនាក់មានបងក្រមាចាប់ខ្លួនបានចូលមកក្នុងហាងមីពេជ្ររបស់លោកស្រីត្រីដាណាបន្ទាប់ពីមើលអស់ចិត្តហើយមួយសន្ទុះក្រោយមកស្រាប់តែចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមមានណានោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំនៅព្រឹកមិញនេះថ្ងៃទី27ខែកញ្ញាឆ្នាំ2020គេប្រទះឃើញអ៊ំស្រីពីរនាក់ប្រហែលជាមកពីខេត្តបានចូលមកដល់ក្នុងហាងមីពេជ្ររបស់លោកស្រីត្រីដាណាក្រោយពីមើលអស់ចិត្តហើយពួកគាត់ក៏សម្រេចចិត្តទិញក្នុងមួយនាក់2ទៅ3ម៉ូតឯណោះក្នុងនោះថៅកែហាងពេជ្រលោកនេះបានបញ្ជាក់បន្ថែមថាព្រឹកមិញចូលមកហាងភ្លាមខ្ញុំចាប់អារម្មណ៍អ៊ំស្រីពីរនាក់មើលមាសពេជ្រគាត់ប្រហែលឡើងមកពីខេត្តមានក្រមាចាប់ខ្លួនហើយស្លៀកសារុងបែបជាអ្នកស្រុកស្រែចំការបុគ្គលិកខ្ញុំសួរនាំគាត់ត្រូវការចង់មើលអីក៏យកឲ្យគាត់មើលតាមចិត្តហើយក៏មិនដឹងថាគាត់ទិញឬអត់ទិញដែរតែតាមធម្មតាខ្ញុំប្រាប់ឲ្យបុគ្គលិកទទួលស្វាគមន៍គ្រប់គ្នាទាំងអស់ទោះមកមើលក៏ទទួលរាក់ទាក់ដែរពេលសួរនាំគាត់មើលអស់ចិត្តហើយស្រាប់តែទិញម្នាក់2 3ម៉ូតឲ្យជាលុយដុល្លារសុទ្ធម្នាក់ជាង3000ដុល្លារគាត់ប្រាប់ថាមកគ្នា3នាក់ហើយបើគិតទៅគាត់ទិញ3នាក់នេះជាង 10,000 ដុល្លារនឹងអ្នកស្រែឲ្យលុយដុល្លារទាំងខ្ទាស់អញ្ចឹងហ្មងខ្ញុំសុំគាត់ថតគាត់ថាថតបានតែកុំបង្ហោះខ្លាចគេថាគាត់មានលុយច្រើនខ្មាស់គេអញ្ចឹងមិនហ៊ានបង្ហាញមុខគាត់ទេតាមសំណុំពរកុំវាយតម្លៃមនុស្សតែសម្បកក្រៅឬសាច់ឈាមថាស្រែស្រែព្រោះយើងមើលមិនដឹងថាមនុស្សម្នាក់ម្នាក់មានអ្វីខ្លះនៅក្នុងខ្លួនទេអ្នកស្រែខ្លះគាត់មានដីរាប់សិបហិកតាសរុបជាលុយអាចទិញឡានតម្លៃដល់50,000ដុល្លារជីតែគាត់ពេញចិត្តនឹងជីវិតបែបសាមញ្ញសាមញ្ញរស់នៅដោយមិនជំពាក់គេមិនខ្វះហូបចុកតែអ្នកខ្លះជីឡានតម្លៃ20,000ដុល្លារតែជំពាក់គេឆ្វេងស្ដាំរអ៊ូថាខ្វះមុខខ្វះក្រោយជីវិតមនុស្សម្នាក់ម្នាក់មិនដូចគ្នាទេត្រូវចេះផ្ដល់តម្លៃឲ្យគ្នារៀនយល់ពីគ្នារស់នៅដោយសេចក្តីថ្លៃថ្នូរសេចក្តីសុខផ្លូវចិត្តកុំមើងងាយអ្នកដតីអរគុណណាស់អ្នកដែលថាហាងខ្ញុំសុទ្ធតែអ្នកស្រីចូលទិញតែខ្ញុំសប្បាយចិត្តទទួលពួកគាត់គ្រប់គ្នាទាំងអស់ទោះមកគ្រាន់តែមើលក៏ដោយព្រោះកោចាស់ព្រោះការពីក្មេងខ្ញុំធ្លាប់ស្រមៃថាបើបានត្រឹមមើលក៏អស់ចិត្តដែរចាស់នេះគឺជាការលើកឡើងរបស់អ្នកស្រីត្រីដាណាផងដែរដែលអ្នកស្រីចង់បង្ហាញថាគុំវិតម្លៃមនុស្សតែសម្បកខាងក្រៅដូចអ៊ំស្រីពីរបីនាក់ដែលបានចូលមកហាងមាសពេជ្ររបស់លោកស្រីដែលបានស្លៀកពាក់សរុងហើយនឹងអាវបែបស្រុកស្រែចំការប៉ុន្តែនៅពេលដែលទិញគ្រឿងអលង្ការគឺទិញចាក់អស់ជាង10,000ដុល្លារនោះក្នុងចំនួនមនុស្ស3នាក់នេះចាតាកតងទៅនឹងប៉មីនីក៏បានបញ្ចប់អរគុណប្រិមត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នេះខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានប៉មីនីថ្មីៗក្តៅក្តៅប្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នេះខ្ញុំផងដើម្បីបន្តទទួលបានប៉មីនីថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា